ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមជូនដីមួយកន្លែងសម្រាប់ពុកម៉ែបងប្អូនដែលរកដីសម្រាប់សាងសង់អូតែលសាងសង់បូទិកសាងសង់ផ្ទះលំហែឬក៏អាផាតមិននេះគឺជាដីដែលដាក់លក់នៅនឹងសង្កាត់សាលាកំរើកក្រុងសៀមរាបពីមុន1ម៉ែត្រការ៉េ350ដុល្លារឥឡូវនេះគឺរកតែ230ដុល្លារក្នុង1ម៉ែត្រការ៉េចរចាប៉ុណ្ណោះហើយដីនេះគឺស្ថិតនៅលើផ្លូវបេតុងពុកម៉ែបងប្អូនទាំងអស់គ្នាគឺតំបន់ដែលមានវីឡាមានបូទិកធំធំនៅជុំវិញតែម្ដងរីឯទំហំគឺ58គុណនឹង90ម៉ែត្រប្លង់រឹងស្របច្បាប់100%សម្រាប់ពុកម៉ែបងប្អូនដែលរកដីក្នុងក្រុងសៀមរាបតែមានតម្លៃល្អអាចតាក់ទងបានណា MAC Property អរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នា។